បាក់មែន។ បាទអ្វីដែលយើងមើលឃើញស្ដាប់ឮយើងនៅឆ្ងាយប៉ុណ្្នឹងហើយយើងនៅឮសំឡេងស្គរឡើងញាស់ធំយកហ្មងបាទចាឥឡូវជាមួយនឹងdraft pick ក៏បានបញ្ចប់ដូចគ្នាបាទគេនៅ first pick យើង second pick ក៏ដូចជាដកជាមួយនឹង god របស់ច័ន្ទមករាមកទៀតហើយ។ ទៅបើខំទៅបើខំទៅបើខំទៅ Till the enemy reaches the battle. ចាំមើលលួចបើឬក៏មិនលួចបើខណៈពេលដែល flow វាយឥឡូវនេះគឺគេវាយពីបៃតងមកដោយសារតែឥឡូវនេះបៃតងគឺយើងស៊ីមួយបាន level 2ហ៎វាយបើខៀវមុនជុំម្លេះអូដែរដើរទៅបៃតងឯដែរព្រោះដោយសារតែគេថាការវាយពីបៃតងមុនដោយសារបៃតងវាវាយទៅបាន level 2 បាទ ហើយវាវាយបានលឿនទី2ហ្មងវានៅចិត្ត lane របស់ Golan និង Expert lane អីយ៉ាយើងមើល map របស់ Chen ដល់បានរបស់យើងទីមានការកឡុកពី His Ham ដែលយើងស្គាល់គាត់ជាសវណ្ណណា បាទ បាទតែអត់បញ្ហាចាយរាត្រីមួយនៅតែ secure ជាមួយនឹងសត្វព្រៃមកវិញនេះគ្នា។ បាទបើរូបភាពនៃការដើរ farm ចេញពីខាងម៉ាឡេខ្ញុំគិតថាគេអាចនឹងចង់គៀបដណ្ដប់ទៅលើ experience lane របស់យើងណាកុំឲ្យមាន level 4ក្នុង objective ទី1។ បាទ បាទ។ បូឈាមពេញបាត់។ បាទ emblem បាញ់បាញ់ក៏បានរសាត់ដូចគ្នាអត់បានមើលបាទប៉ុន្តែសត្វទឹកចាំមើលសិនអាចយកបានអត់? ឥឡូវតគួយដឹងមិនទេ Expert Relay និង Golan មានតួនាទីត្រូវយាមអាបៃតងនឹងឲ្យហ្មង យ៉ា ជាពិសេសឥឡូវ Expert Relay យើងនឹងយើងនៅសល់បៃតងមួយត្រូវ បាទ ជួយយាម បាទ តែមិនទិញទេគេចូលមកស៊ីបានលុយច្រើនយកមែនទេ? បាទ។ បាទអាយ៉ាខាងក្រោមមានការប៉ះគ្នាទៅវិញទៅមកប៉ុន្តែដោយសារតែគេបណេតគេ spam តែ damage ព្យាមបិទ lane របស់មេងកុងយមើល spam បានក៏មិនបានខណៈពេលខាងលើ Pavin ព្យាមបិទ lane ទៅវិញនេះគ្នាទៅលើ Elton។ បាទមិនអីទេបាទប៉ុន្តែវគ្គនេះឈូវាងាយស្រួលក្នុងការបើក map បន្តិចឯងពី His Ham បាទព្រោះដោយសារតែមាន dash skill ច្រើន។ បាទតែកំភៃជាមួយនឹង Marcel នៅក្នុងមេតាថ្មីមានការឡើងឈាមក្នុង1វិនាទីពី12ឡើងដល់22ឈាម។ បាទ។ បាទអញ្ចឹងឈរតែមួយផ្លែតឈាមពេញហើយចង់ស្មើ heal ដែរឈរស្មៅណា បាទសម្រាប់ Jungle ទាំងពីរ level 4ដូចគ្នាបាទជាមួយនឹងខាងម៉ាឡេហើយនិងកម្ពុជា។ ហ៊ីសាមក៏យក roam បាងកាយទៅគួរ បាទ។ ចាំមិនគាត់ដើរផុងរហូតដើម្បីយក passive បើ roam បាងកាយណា បាទ។ ណាមួយអា passive ថ្មីបើ roam អត់អីអត់មាន passive ថ្មីទេស្មានតែដៃ hit បើដៃ hit បើវាមានអា passive នៅក្នុងការតម្លើង damage និង movement speed ហ៎។ បាទ។ បាទថថក៏បានមកដល់ដូចគ្នាយ៉ាងណា mid lane មានការតេះគ្នាទៅវិញទៅមកដូចគ្នាមិនអាចបដាច់ជាមួយនឹងទីអាដាមបានយ៉ាងងាយនោះទេជាមួយនឹងកីឡាករលេង roamer របស់អង្គរវរី បាទ។ បាទមានការហក់បុកវាយចាប់ជាមួយនឹងមនុស្សចាយ flick គប់ skill ទីមួយមកក្រោយនេះខ្លួនឯងដេញវាយជាមួយនឹងហ៊ីសាមអស់ពាក់កណ្ដាលរ៉ាក្បាលមកដល់មាក់កណ្ដាលអើយធ្វើមួយរឿងមក level 4ហើយតែមើលបណេតគេផងបណេតគេសាមឈុតណាបណេតសាមឈុតយើងមើលវត្តមានរបស់រ៉ាមែនតើកុំឲ្យមានការចាប់ជាប់នេះខ្លួនឯងតែខាងលើក៏មានការវាយមួយស្មើដូចគ្នាថតគ្មានការវាយ4ស្មើខាងលើក៏មានការបាច់ជាមួយនឹង skill លេងជាមួយនឹង level 4ទៅ level 3អូយចាញ់គេមក level បាក់វាយតិចតែក៏មានការបុក RT ខុសបាត់ហើយអស់ជាមួយនឹង Spell Fleet នេះខ្លួនឯងបុកចូលមកក្នុង first blood ចូលទៅកាន់ Ama and not ទេចំណែកថតលោកដៃរត្រីពីដបានចូលបានជាមួយនឹងថតល្អមែនទេពីការ support ពីរ៉ានេះខ្លួនឯងកាប់មួយបដាច់ជាមួយនឹងទីឧត្តមប៉ុន្តែពីរដល់ជាមួយនឹង objective មួយ។ បាទបាយមិញយើងរៀងលងបន្តិចសម្រាប់ដាក់ Golden Hour ប៉ុន្តែយើងបានជាមួយនឹងថថទី1គឺចំណេញមកវិញដូចគ្នាមិនសូវជា goal lead ប្រហែលទេប៉ុន្តែបើយើងមើលជាមួយនឹង goal lane មួយមិញក៏ចុចអស់ spell មួយដូចគ្នាពីកែវផាវិនបាទភាគច្រើនបើយើងមើលទៅជាមួយនឹងដើមម៉ោងគេអាចមានប្រៀបជាងយើងបន្តិចដោយសារតែឈូវគ្គនេះក្លុកខ្លាំងពេកបាទ។ ជុំតែគួរមិនចាប់អារម្មណ៍ទេខារីចាញ់ level cloud មួយឥឡូវបង level cloud មួយវិញបាទ។ នៅសល់អាតេសមួយបង ដោយសារតែកែវផាវិនគាត់ទុកជាមួយនឹង minion អាតេសមួយអញ្ចឹងទៅវារៀងសល់ level ច្រើនដូចគ្នា បាទ។ បាទគេ fast clear ដើម្បីវាយយើងឲ្យលោឈាមប៉ុន្តែដោយសារតែបាញ់នេះយើងឡើងជាមួយនឹងថថមួយទៀតហ៎ បាទ។ បាទនេះមើលជាមួយនឹង replay បាទបាញ់ដែលមេងគង់របស់យើងគាត់លោឈាមខ្លាំងពេកបាទធ្វើឲ្យការឡើងឈាមមកវិញអត់ទាន់បាទ Ultimate BC ជាមួយនឹង His Ham បានមួយ kill។ បាទ។ បាទទីឧត្តមគាត់អស់ flicker បាត់ហើយបាទអញ្ចឹងទៅរៀងពិបាកសម្រាប់គាត់។ អាយ៉ាមានការរីបោកវាយដើម្បីបង្ខំឲ្យបើកអាទីបើកអាទីតាន់ដូចក្បីពីដាវ៉ាន់វាយខ្ញុំមកវាយខ្ញុំមកវាយខ្ញុំមកខ្ញុំតាន់ដូចក្បីវាយខ្ញុំទៀតមកអូលែងវាយហ៎។ បាទចាយមក ulti ដូចគ្នាបាទសម្រាប់ទីឧត្តមយើងមាន Golden Hour វិញអីបង? បាទយើងមានល្បិចតាស៊ីក្លូមួយតគោះនៅពេលដែលគេបោកវាយជាមួយនឹងមករាយើងអាចនឹងឃុំអាទីម៉ាសែលទៅលើមករាហ្មងដើម្បីមករាបាញ់ឡាស៊ី free ដូចកតចុចកកអញ្ចឹង។ បាទ។ បាទលយណាបាញ់អាទីចុចកកណា។ យ៉ាបាទឥឡូវមកស្មើគ្នាទេបាទ goal lead ត្រឹមតែ200 goal វាយ តែម្ដង flick កំ flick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  អត់ flick មកជើងប៉ាងមកវិញនេះគឺមិនតែមានការជាប់រត្រីចូលទៅវាយមកដៃដាច់ជាមួយនឹងច័ន្ទវ៉ាន់បាត់ទៅហើយខណៈពេលដែរ Elton off flick ដូចគ្នាដូរជាមួយនឹង flick របស់ឧត្តម។ បាទមិនបញ្ហាទេបាទជាមួយនឹងករសិនសៃក៏បានចូលទៅលើកែវផាវិនដូចគ្នាសម្រាប់ goal lane របស់យើងកំពុងតែមានហៅថាការ farm ដើម្បីយកជាមួយនឹង team ឲ្យបានច្រើនបាទមិនមែនជាមួយនឹង Elton របស់គេ off flicker ទេបង។ បាទ។ គេចាយ spell អស់មួយអីបាទថថទី2មានការ spawn មកអូយ បាទព្រួតវាយទៅលើ Pavin Pavin ក៏ខ្វល់ដែរក៏សព Purify សឈាមក្រសួងដូចគ្នា។ បាទ។ បើយ៉ាងណាយើងមើលទៅក្នុងតារាងនៃ LT និង skill សំខាន់សំខាន់របស់ខាងប្រទេសម៉ាឡេស៊ីដូចជាមិនទាន់ពេញនោះទេឆិតរីដូចចាំងឥឡូវទៅចាំងឥឡូវ level 7ស្មើតែប៉ុណ្ណោះខណៈពេលដែលមានការចូលបញ្ចង់ទាត់ទាត់ទាត់ទៅលើដាវ៉ាន់ដាវ៉ាន់លូកដៃរីអត់ដើរបាទបងជាមួយនឹងថតថប៉ុន្តែក៏មានការដេញជាមួយនឹងសមាជិកម៉ាឡេស៊ីចេញនេះគ្នា បាទម៉ៃកុងគាត់ពិបាកចាប់ទៅលើអឺរ៉ាស៊ីបន្តិចដោយសារតែមានជាមួយនឹង Dodge Skill បាទ បាទចឹងទៅកាប់ស្តានជាប់ប៉ុន្តែថថលទី2នេះទោះ បោក បីជា វាយយកគៀ បានទៅលើម៉ាឡេ នឹងមកអាម៉ាមួយគៀចូលទៅកាត់ចានដាវ៉ាន់អែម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 យើងលេងលឿនយើងលេងលឿន បាទសម្រាប់ item វិញយើងមើលជាមួយនឹងញ៉ែមច័ន្ទវណ្ណរបស់យើងចង់ចេញ AC មកគ្រាប់ក៏ដូចជាក្រសិនសៃបានចូលទៅលើកែវផាវិនសម្រាប់ Channel ក៏បានចូលទៅលើទីឧត្តមផងដែរ អាយ៉ាអត់មានតហ្នឹងក្បែរក្បែរទៅលើទៅអី3 2 1វ៉ាអើយចង់ទេគេណាអាយ៉ាឲ្យ emoji សើចបណ្ដោយអឺអឺអឺថាផអមស៊ីអឺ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 យ៉ាយ៉ាយ៉ាអត់បញ្ហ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 ាវាយវិញតែគ្នាទៅវិញមករវាង roamer ទាំងពីរ បាទចំណេញណាចំណេញចំណេញសម្រាប់ទីឧត្តមណាឥឡូវកំពុងតែឡើង stack Channel ហើយ អឺមកទៀតអីអឺអេ please farm in your area ហីចង់រីដោយចង់រីដោយមែនទេបួ រីត្រីបាន អូខេបានបាទ បាទ ដោយសារគេគេបងយកមក level ស្រាប់ហីមិញអត់ដឹងបង អឺសម្រាប់ Fredrin ងាយស្រួលក្នុងការ retri ជាង តើបានហើយបើក RT បានបើក RT បានបើក RT បានអត់បានបើក RT ទេអូយចិត្តអស់ជាបានតែមានការឃុំដោះ passive ជួយគ្នាកាងឲ្យតាវ៉ាន់ព្យាមរត់គ្នាមានការចាក់ពីរាស៊ីម្ដាយចុងក្រោយជន់កកាប់ពីដើមដាច់ជាមួយនឹងតាវ៉ាន់តតបាន បាទចំណេញបាន Tier 1 direct ខាងក្រោមអត់ បាទមានការ knock up ទៅលើ Pavin នេះគ្នាតែចិត្ត purify វាយវិញតដៃនៅក្នុង form នេះគ្នាបាទយ៉ាងណាគេអត់ទាត់ form លើគេសូនវាយនេះគ្នាតែ Pavin ក៏ farm បានគួរសមផងដែរ បាទយើងក៏តន់ភ័យព្រោះដោយសារតែដើមម៉ោងយើងពិបាកលេងបន្តិចដោយសារតែ hero របស់យើងដៃខ្លីខ្លាំងពេកបើយើងមើលទៅជាមួយនឹង goal lane របស់គេគេមាន Dexter បោះជាមួយនឹងការរះ ulti អីទៅចឹងទៅ បាទ ប៉ុន្តែយើងអឺជាមួយនឹង Carry មានតែ Rafael មួយតែម្ដង single target បើសិនជា front line គេចូលមកវាយ Carry យើងនឹងសាប់យកតែម្ដង បាទ បាទតែជាមួយនឹងថថទី3នឹងមានការ spawn នៅក្នុងរយៈពេល10វិនាទីបន្ថែមទៀតប៉ុណ្ណេះបាទសម្រាប់អឺទីអាដាមក៏អត់ទាន់មាន Golden Hour ទេក៏ដូចជាសវណ្ណច័ន្ទមករារបស់យើងក៏អត់ទាន់មាន Ultimate អូឥឡូវមាន cooldown មកវិញហើយបាទ បាទឥឡូវអីដែលដែលខ្ទាស់យើងតគួននៅពេលដែលយើងចូលវាយអត់អើយយ៉ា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 ដល់មកដល់មកដល់មកពាក់កណ្ដាលឆៃមែនមានការចង់ទាត់ទាត់យាជើងដល់ដូចគ្នាយ៉ាងណាបាទថថមួយនេះយើងចាញ់គេ2 level តគួចាញ់2 level ចាញ់ damage retri ដល់ទៅ300បាទយ៉ាងណាក៏មានការបោកវាយយកមនុស្សមុននេះគ្នាវាយមនុស្សក៏ទៅ retri ក៏បានធ្វើការដល់ថយឬក៏យ៉ាងណា retri អត់ជាទៀតបាទទេអត់ជាទៀតជាប់ខាងក្នុងមានការដេញកាប់ទៅលើវត្តមានរបស់មេក្រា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 ដោយ skill បានពជាពេលវេលានៅតែមានមួយខៀលដោយជាមួយនឹងមួយខៀលតែខាងក្នុងជាមួយនឹងការដោមកវិញនេះខ្លួនឯងជាមួយនឹងដាវបានជួយដាបានបងអើយអើយគេវាយដាបាន free រត់ចូលទៀបបាត់ហើយដាបានគេខៀវ free ចាយ flick យកត្រឹមម្ដាយពីដើមសាម្ដាយចុងក្រោយអើឡើងជាមសអត់ដែរទីគ្នាជាមួយម្ដាយចុងក្រោយ បាទទីអាដាមចំណាយមក flicker មកបាញ់យកខៀទៅលើ Alma ដូចគ្នាល្អខ្លាំងមែនទែនជាមួយនឹងការចាញ់ឲ្យ flicker យកបានមួយខៀទៅលើ mid lane របស់គេប៉ុន្តែយើងមើលបាញ់មិញក៏លេចមកមើលជាមួយនឹង Alma គាត់ flicker counter ទៅលើមេងគង់របស់យើង បាទ តែមកពុះចុងក្រោយហ្នឹងធ្វើឲ្យមេងគង់ក៏ដាច់ចកេះយកមកអញ្ចឹងទៅគាត់អត់មានជាមួយនឹង ultimate ក្នុងការវាយ team fight អឺដើម្បី cover ជាមួយនឹងញ៉ែមច័ន្ទវណ្ណរបស់យើងអឺបានទេបាទធ្វើឲ្យជាមួយនឹងបាក់សៀរបស់យើងដាច់3ដងបាត់ទៅហើយបាទមិនជាបញ្ហាទេ goal lead ត្រឹមតែ 1K 700តែប៉ុណ្ណោះបាទសម្រាប់ក្រុមកម្ពុជារបស់យើងនៅតែមានឱកាសក្នុងការយកជាមួយនឹង Lord មួយនេះ អូយ free ទៅថលអឺពីរទៅថល បាទអូយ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 កៅផាវិន អូយបាទ solo kill 1v1 ទៅលើវត្តមានរបស់ Benedetta របស់ម៉ាឡេស៊ី មានការនឹងអាប់តែហ្វែលបាទហើយចាប់ជាប់ជាមួយនឹង Nation ពីរគៀបភ្លាមៗឆេងគោលមកភ្លឹបភ្លឹប អូយបាទល្អខ្លាំងមែនទែនបាញ់បាញ់មែនជាមួយនឹងកែវ Pavin អាចផ្ដាច់ទៅលើ Razif បានបាទជាលទ្ធផលនៃយើងមើលឃើញបាញ់សល់ឈាមតាមបន្តិចតែម្ដងសំឡេងស្គរចេញពីហលរបស់យើងគឺកាន់តែលឺបន្ថែមទៀតនៅពេលដែលឃើញក្រុមកម្ពុជាវាយបាន បាទ បាទឥឡូវយើងមើលជាមួយនឹង mini map អីដែលជារបាំងយើងតគួរ បាទ គឺមករាត្រូវតែឌូ damage ឲ្យបានប៉ុន្តែគាត់ពិបាកឌូតិចដោយសារតែការលុករបស់ Razif ដែលលេខ Benedetta គឺល្អ បាទ បើសិនជាក្នុង team fight ចុងក្រោយនេះបើសិនជាយើងអាចចាប់ជាមួយនឹង Razif បានគ្រប់យ៉ាងគឺនឹងប្រសើរឡើង បាទ បាទ ឥឡូវយើងមាន damage បន្ថែមហើយបាទអឺ his ham ឲ្យគាត់ recall សិនទៅព្រោះដោយសារតែអំឡុងពេលនេះគាត់ពិបាកក្នុងការបើក map បន្តិចហើយ បាទ ហើយ team របស់យើងចាត់ចេញជាមួយនឹង go អឺជាមួយនឹង Demon Hunter ហើយបាទពីខាងកែវ Pavin បាទ បាទ Oracle បាទ Thunderbell ក៏បានចូលទៅលើទីឧត្តមដូចគ្នា អើហ្នឹងអាចាប់ stand ជាប់តែក៏មានការថយមកវិញទាន់ពេលវេលាយ៉ាងណា LT នឹងពេញទាន់ខណៈពេលដែលមានការ recall ពីអាម៉ាទៅផ្ទះដូចគ្នា បាទអឺសម្រាប់ Jungle របស់យើងអឺចាញ់ level គេ2 level បាទ បាទ តាមអីទេ អេ បាទ អេអេអេអឺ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 ខំមកអឺអីយ៉ាអូតែស្គីទី2វិញអត់តន់ចង់ភ័យដែរហ្នឹងណាបាទជាមួយនឹងអ៊ីលតុនតោះមើលរ៉ាស៊ីវស៊ូបូកុំឲ្យរ៉ាស៊ីវចូលដល់ជាមួយនឹងមករាខណៈពេលដែល position របស់មករាអូយមើលមីតមើលមីតអាចាប់ដល់ទៅទេពីរ៉ាស៊ីវឡយកតែមែនដែរជាមួយនឹងមករាមានជាមួយនឹង Wishing Lantern បាទហើយ បាទឡតនៅតែអស់ចុះអស់ឡើងទេបាទជាមួយនឹងក្រុមមីយ៉ាន់ម៉ាមិន វាយមកដល់នេះអស់ពាក់កណ្ដាលទៅលើវត្តមានរបស់ His Ham តែមើលមករាមករាចាយ flick បាត់ទៅហើយ អូយ អូយអស់ flick បណ្ដោយមេយើង អត់អីទេព្រោះរសារបាយបាញ់បើសិនជាយើងមិនចាយ flick ទេគេអាច បាកាយលេងវិញមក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 ពងអត់ដល់នោះទេបាទមួយមួយបណេតគេអស់លើ បាទ គេនឹង pressure យើងជាមួយនឹង minion តគួរ បាទអាចនឹងដាច់ធាធូបើសិនជាយើងអត់ទៅព្រោះរសារយើង hero យើងពិបាក rotate ណាដូចជាឡាពូអីបើយើង rotate មួយ Bennett អត់ទាន់ Bennett ទេលឿនខ្លាំងពេក បាទចូលចាប់ជះចាប់ឲ្យឆៅមួយដូចគ្នាទៅលើទីដំទីដំមកឈាមទីដំហើយត្រូវការ record ទៅទៀតសិន យ៉ា មួយមួយតទីដំ record ទៅទៀតកាបោដៃជាមួយរ៉ាស៊ីដោយល្បើនិយាយអូយបេះដូង5រួមគ្នាទៅមួយឡម្នាក់ជាមួយនឹងការចាប់ដាច់អ្នកដែលលុកទៅលើរ៉ាបាត់ហើយលែងមានអីចូលមួយតង់ដាច់ទៅលើអាម៉ាគ្មានការអាចដែលឈរជាមួយនឹងផ្លូវស្ទឹងដល់អាប់ទាត់តាមយ៉ាងម៉េចខំជួយមកតែគ្មានការដល់ជាមួយនឹងរ៉ានេះគ្នាចាយអាទីដល់ក្រោយនេះកំណា box stand អូយមួយដល់ជាមួយនឹង2 បាទគេចាយ flicker ទាត់ជាមួយនឹងច័ន្ទមករារបស់យើងប៉ុន្តែមិនសូវបញ្ហាទេព្រោះដោយសារតែបាញ់បាញ់យើងមើលឃើញជាមួយនឹងអឺ minion បាទកំពុងតែ pressure ទៅខាងម៉ាឡេផងដែរ វ៉ាវ ហ្វាឡត បាទតាំងអារម្មណ៍ឲ្យល្អតាំងអារម្មណ៍ឲ្យល្អវគ្គនេះនៅក្នុងកណ្ដាប់ដៃរបស់យើងនេះគ្នាពីផាវិនធ្វើការគប់ដេញជាមួយនឹងហេសាមចេញបណ្ដាបណ្ដារីត្រីផាចូលជាមួយនឹងឡតទី1ពីដាវ៉ាន់នេះគ្នាធ្វើការដល់ថយតកំតមានការនឹងអមេរិកបបាយត្រទីមានការចាក់ជាមួយនឹងបាយដាវការប្រគ្មានឌីមេកអត់ឈឺអត់ឈឺអត់ឈឺពុះដាច់តាវាយ៉ាងម៉េចដករោមជាមួយនឹងចាអឺឡតមួយស្មើ បាទយើងមកមើលជាមួយនឹងហ៊ីសែមបាញ់មាញ់ចូលទៅគ្រាន់តែមកបានរ៉ាហ្វារបស់កែវផាវីនរបស់យើងពីនឹងដាច់យកតែម្ដង បាទ ប៉ុន្តែបាត់បង់ជាមួយនឹងចាំងក៏បាត់បង់ជាមួយនឹងរ៉ូម៉ឺយើងមួយយកបានជាមួយនឹងឡតតែយើងបាត់បង់ជាមួយនឹង T1 Trend នៅខាងផ្លូវ mid lane មិនជាបញ្ហាទេយើងមកយកបាន Tier 2របស់គេនៅខាងលើដូចគ្នាផងដែរ បាទសំខាន់ជាមួយនឹងការបន្លែគ្នានៅ mid lane ដូចខ្ញុំប្រាប់អត់ បាទ គឺយើងធ្វើមកចាប់រ៉ាស៊ីឲ្យជាប់ដូចចិត្តគ្រាន់តែដើរមកឆែកស្មៅមកស្តាន់បាញ់ឡាស៊ីឲ្យយក យ៉ាបាទលឿនលឿនរីត្រី បាទច័ន្ទមករាធ្វើបើតែមិនទាន់មានខៀលប៉ុន្តែការលេងរបស់គាត់គឺជាការលេងដែលល្អមែនទែននៅក្នុងវគ្គមួយនេះ បាទ បាទ ឥឡូវឡតគេ clear បានហើយប៉ុន្តែយើងអត់ទាន់យកអីចំណេញបានច្រើនទេអាយ៉ា Dexter ទៅវិញទាន់ពីនឹងហានិភ័យទៅលើ Elton បាទ អូយគេចំណេញ Bennett ដោយសារតែ Bennett ងាយស្រួល rotate បាទអញ្ចឹងជាមួយនឹងកែប្រវៀនរបស់យើងចេញ Win of Nature ក៏ដូចជាមានជាមួយនឹង Flash of Oasis សម្រាប់ទីឧត្តមមួយសារនេះយើងមាន passive លេងហ៎បង បាទ មក passive ជាមួយនឹង M item support នេះគឺល្អងាយស្រួលឲ្យច័ន្ទមករាគាត់មានជាមួយនឹងតម្រុកនៃការឈរបាញ់ ultimate របស់គាត់ បាទ បាទបាទហ៊ីសែមបាទពិបាកក្នុងការចូលតិចអីសម្រាប់ item cloud វិញគេអត់ទាន់ចេញអីទេគេចង់ចេញជាមួយនឹង Malefic Gun ដើម្បីវាយ Hero Frontline ដូចជាច័ន្ទ Darwin អឺមកចូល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 អឺអស់ភ្លេចបាត់ បាទ អូមួយមួយ យើង secure មួយមួយអត់ទេអឺហ្នឹងហើយ secure ព្រោះដោយសារតែចេះ Lord Objective ទី2នេះគឺរៀងយូរដែរបង ឥឡូវមើល lot 82អឺអាយ៉ាយ៉ាយ៉ាចាំមកតង់អឺ lot 82 spell flick 90ខុសគ្នា8វិនាទីអត់បញ្ហា បាទអាចតន់បាទចាំងកលើក៏ចាំងករបស់យើងគឺ level 13បាទសម្រាប់គេ15ការ retribution នៅតែច័ន្ទដវ៉ាន់របស់យើងនៅតែ retrieve បានដូចគ្នា អឺ ផងដែរ តកូខ្ញុំបញ្យល់ណាដោយសារ EXP និង Roamer គេសិតតែជា Road Lock ហ៎ Yeah. គេលេង Double Locker បាទ អញ្ចឹងអីដែលគេអាចធ្វើបានឥឡូវនេះគឺគេព្យាយាមធ្វើមិនយកពី hero ហ្នឹងទៅបង្កើតពិន្ទុ បាទ មិនថាតាមរយៈការពួនស្មៅនីមួយៗឬក៏ពាត់ស៊ីពីខាងក្រោយ បាទ អញ្ចឹងការលេងរបស់យើង hero ដែលយើងត្រូវដើរប្រសាទពេញផ្លូវហ្នឹងប្រហែលជាយើងដើរអត់សូវបាន Yeah. ព្រោះដោយសារតែគេគ្រប map យើងល្អពេក បាទ បាទបើសិនជាថ្ងៃនេះគេដាក់អឺ his ham ដើម្បីមកលេងក្នុងរូបភាពបែបនេះខ្ញុំជឿថារ៉ូមគាត់បើសិនជាយើង ban ឈួរ Yep. ក៏នៅសល់ chip ហើយនឹង Hellcurt ដែរ Yes. បាទអញ្ចឹងក្នុងថ្ងៃនេះគាត់ជឿជាក់ថាគាត់នឹងវាយរ៉ាតាមរយៈការ solo kill by pick off Yes. ចាំមើលមើលកីឡាករច័ន្ទមករារូបនេះនឹងមានរូបភាពនេះកើតឡើងដែរអត់ឬក៏ច័ន្ទមករាគាត់ជា player ដែលចាស់វស្សាមួយនៅក្នុងវិញ្ញាសា Mobile Legends បាទ ខ្ញុំជឿថាការចាប់ទៅលើគាត់មិនងាយនោះទេ យ៉ា បាទ បាទចាំអត់មើលទាំងអស់គ្នាជាមួយនឹង Lord នឹងមានការ spawn ក្នុងរយៈពេល6 អូយ វិនាទីបន្ថែមទៀត អូយអូយអូយបេដាច់ទៅលើមេកុង បាទមិនកងផុយខ្លាំងមែនទែនដោយសារតែបាញ់មិញនេះយើងមើលជាមួយនឹងអាម៉ាក៏ដូចជាអឺអែលតនគាត់វាយឈឺ បាទមិនកុំសម្រាប់ចិត្តអត់ record ទៅផ្ទះទេជាការសម្រាប់ចិត្តមួយដ៏ធំព្រោះដោយសារ record ដឹងថា record ទៅផ្ទះអត់ទាន់តែក៏មានការបើកជាមួយនឹង team fight បោកវាយយកជាមួយនឹងវត្តមានរបស់ដាវ៉ាន់មកជើងទាត់មានដៃរត្រីដែរទេមកមានដៃរត្រីទេលោតនឹងបានទៅកណាកណាពេលបានទៅលើគេនោះទេតែក៏មានការលោតបោកវាយដែរជាមួយនឹងអ្នកក្រោយមួយមួយមកវិញសិនមកទប់លោតសិនបាន បាទយើងពិបាករីត្រីបន្តិចហើយព្រោះដោយសារតែមានជាមួយនឹង His Ham គាត់លុកទៅលើអឺច័ន្ទតាវ៉ាន់យើងខ្លាំងមែនទែនចឹងការរីត្រីបើសិនរបស់យើងអឺចាំងក៏គេលី level យើង2 level ផងបាញ់មិញនេះបាទឥឡូវយើងទៅបាន level 14ទេប៉ុន្តែលបមួយនេះក៏ងាយស្រួលក្នុងការ clear ដូចគ្នាចឹងសង្ឃឹមថាក្រុមអង្គរវរីរបស់យើងនឹង clear ជាមួយនឹង Lord នឹងបានអាចនឹងឈ្នះ team fight មកវិញផងដែរបាទមីនៀនឥឡូវគេចាញ់អូ full team បាទសម្រាប់ Claude របស់គេបាទ Elton មានជាមួយនឹង Wind of Nature មកវិញដូចគ្នាបាទសម្រាប់អឺកែប្រវៀនរបស់យើងអាចចេញ Malefic Gun item ចុងក្រោយ បាទបាញ់ឡាសេយកតែម្ដងតែអស់តែពាក់កណ្ដាលតែម្ដង បាទ បាទមីនៀនកំពុងតែគ្របលុយលីត្រ 4K មួយឡតនេះអាច5 6K តែមិនសូវជាបញ្ហាព្រោះ item ពេញពេញដូចគ្នា យ៉ា បាទយ៉ាងណាកុំឲ្យដាច់ជាមួយនឹង form ធំអូយមកជះពាក់កណ្ដាលទៅលើផាវិញបាទមួយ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  purify យើងមាននោះទេខណៈពេលដែលមានការចាប់ទៅលើ Nashan ក៏វាយ Nashan អត់ដាច់ដូចគ្នា បាទ បាទខាង Rafael លើអាចនឹងមានការចង់វាយទៅលើដាវ៉ាន់ដូចគ្នាមានការចង់ទាត់ flick ដែរទេទាត់មិនបានទេពីសែមឡនក៏បានមកដល់ Rafael មិនទាន់មានដូចគ្នាវាយឡនបដៃពីរដៃទប់ប៉មលើកុំឲ្យដាច់ខណៈពេលដែលមានការវាយឡនបដាបដា scale និងទប់ minion ទាំង3ផ្លូវជាប់យកដល់មកជើងទាត់ប៉ើងបោកដាច់ក៏មិនដាច់អត់បញ្ហាដូចគ្នា spell flick ក៏មាន RT ក៏មាន stand ក៏មានឈាមសក៏មានវាយខ្ញុំមកវាយចាត់ទុកជាការហាត់ប្រាណសម្រក់ខ្លាញ់ក្បាលពោះហ្នឹងឯង បាទមិនបញ្ហាទេ Lord យើង clear បានដូចគ្នាផងដែរវគ្គនេះយើងពិបាកក្នុងការអឺឈោប្រើ skill ខ្លាំងមែនទែនដោយសារតា Razif ក៏ដូចជា His Ham គាត់ក្លុកខ្លាំងពេកបាទទី1ច័ន្ទមករាគាត់អត់សូវហ៊ានបញ្ចេញដើម្បីបានច្រើនទេបាទព្រោះដោយសារតែបើសិនជាអត់មាន flicker ក៏ពិបាកក្នុងការឈោប្រើ ulti ខ្លាំងមែនទែនបាទបកវាយបានអត់បាទស្ងប់ស្ងាត់ Hello តែគេមានជីវិតពីរសល់ឈាមម្ដាយមានការខំជាប់គ្នាឯងមួយដូចគ្នាធ្វើការបាងអាទីតាន់សល់ឈាមនៅទៅពាក់កណ្ដាលលោះបោកវាយមានការលោកនៅក្រោយប៉ុន្តែជាមួយនឹងវត្តមានរបស់មេក្រាមេក្រានៅក្រោយមានជាមួយនឹង Spell Flick ធ្វើការបន្តដាក់ស្គីជួយគ្នាមួយជាមួយនឹងការកាប់តាន់វាយទៅវាមកចាយ Flick ពីទៀតដល់ប៉ុន្តែការក្នុងបណ្ដាជីវិតពីររបស់អេសាមមានការតដៃបោកជាមួយនឹង Stun មកវិញនេះខ្ញុំមិនដែរប៉ុន្តែផាវិញបន្តមានជាមួយ Rafa ម្ដងទៀតធ្វើការដកថយវាយដាច់ជីវិតពីររបស់អេសាមមួយ បាទល្អចំណេញច្រើនមែនតើទៅលើ His Ham ដែលយើងយកបាន Immortal ពីខាងអឺម៉ាឡេព្រោះដោយសារបើមិញបើយើងប្រៀបធៀបជាមួយនឹងដើម្បីរបស់យើងអស់ដូចគ្នា បាទ បាទដោយសារតែយើង ultimate ទៅលើ His Ham អស់បាត់ហើយបាទពីខាងច័ន្ទមករាបាទអញ្ចឹងដើម្បីរំពឹងទៅលើកែប្រវិញឥឡូវគាត់មានជាមួយនឹង Malphite កាន់ក្នុងការវាយដក defense ដូចគ្នាបើសិនជា front line ចូលមកប្រហែលអាចនឹងប្រហោងសម្រាប់ម៉ាឡេស៊ី អឺសម្រាប់យើង Pavin អស់ Purify មួយ យ៉ា ប៉ុន្តែមករានៅសល់ flick យ៉ាងណារ៉ាស៊ីបក៏អស់ជន់កកដូចគ្នា យ៉ា បាទទីឧត្តមក៏អស់ flick ដូចគ្នាមកដែរបើគិតទៅ spell តួអង្គសំខាន់បើយើងអស់ដល់តែ2នាក់ បាទ បាទមួយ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  បាទ តែនេះ purify ហ្នឹងអត់យូរទេបាទវាប្រសំប្រណងជាមួយនឹង spell ជន់កករបស់រ៉ាស៊ីបណា ណង បាទ បាទជាមួយនឹង Choti Sportron ក៏បានចូលទៅលើទីឧត្តមដូចគ្នាបាទសម្រាប់ មើលឡតមើលឡត តម្លៃឌៀមកវិញ មើលឡតគេហ្វាស់ឡតហើយគេហ្វាស់ឡតហើយឡតសោះឈាមមក100មួយឈាមឡតឃើញឯអ្នកគ្នាអើយអូយឡតសោះ30រយមានការបោកវាយយកដល់ទៅលើចាត់របស់ពេលមានការបោកដល់ជាមួយនេះអេលលោចូលកាប់ដំណងពីរមេកោចាប់ស្តាន់កាប់យកទៅលើអាម៉ាមុនគេអាម៉ាសាជាម្ដាយតែរត្រីណាសានគេណាយកឡតតែយើងព្យាមកចាប់ជាមួយទីមហ្វៃមានការវាយពីក្រោយផាវិនរត់ទៅម្ដាយនេះគ្នាចាប់កកចោលដល់ទេអត់មានកកតែមានការបោកវាយជាមួយនឹងណាសានចាំងទៅទីណាអូនដេញវាយហ្មងមកចាំការទៀតនេះពូតាវាយ៉ាងម៉េចមានការធួនមានការដេញតាមចាប់ឆ្កឹះដាក់តែនៅតែដាក់ជាមួយនឹងណាសានចាប់បន្តទៀតទៅលើរ៉ាស៊ីបរ៉ាស៊ីបរ៉ាស៊ីបអូចាប់រ៉ាស៊ីបមិនជាប់ទេធ្វើការទប់ឡតមិនសិនមក បាទម៉ៃកុងយើងដាច់បាទអាទីជាមួយ អាម៉ារត់រួចម្ដងមិនប្រកាសតែរត់រួចម្ដងទៀតទេមានការកកមួយនេះគ្នាមកជើងតោះគ្មានអ្វីនោះទេប៉ុន្តែមានការកាប់មួយកាប់ពីរអត់បញ្ហាចូលមកមានតដាច់ទៅម្ដងវាយហ្វ្រីជាមួយនឹងការវាយទៅលើវត្តមានរបស់រ៉ាស៊ីពីណៃសាមនេះខ្ញុំចាប់កដល់បាននៅពីក្រោយនេះគ្នាតែមើលម៉ែមួយមួយជូនទីដល់មកផ្ទះវិញផងអូខេ បាទចំណេញខ្លាំងមែនទែនម៉ាឡេស៊ីបើមិនការសម្រេចចិត្តរបស់គាត់គឺខុសខ្លាំងមែនទែនពី His Ham ដែលដែលយើងបានមើលជាមួយនឹងការចុច Winter Ground Counter ការតរបស់ His Ham បើមិនពីច័ន្ទមករាធ្វើបានល្អដែលអាចបំបែកជាមួយនឹង Immortality របស់ Razif បានមួយគឺចំណេញមួយទៀតបាត់ហើយប៉ុន្តែយើងសោកស្ដាយដែរជាមួយនឹងការអត់យក Lord អត់បានដោយសារតែបាញ់មិញនេះការដាក់ Golden Hour ចេញពីទីឧត្តមមិនទាន់ពេលវេលាធ្វើឲ្យការចាក់ retreat ចេញពី Nazan គាត់ retreat បានជាមួយនឹង Lord ទី2មួយនេះបាទបាទ Lord ទី3បាទឥឡូវជាមួយនឹង Lord យើង clear បានតែសល់ជាមួយនឹង Super Minion ច្រើនខ្លាំងមែនទែន មើលជាមួយនឹង replay បាញ់បាញ់ការបោកវាយដាច់ទៅលើមេងកុងមកអាល់ទីពីច័ន្ទមករាបាទជាមួយនឹងការយកបានទៅលើអាម៉ាដូចគ្នាកន្លែងនេះហើយដែលចុចជាមួយនឹង Winter Crown counter counter ទៅលើ Hisam បានពីច័ន្ទមករាផងដែរ បាទតកួរចាំ Lord Evo គឺកើតលឿនណា Yeah. ដល់ពេលដែលយើងទប់ Lord Evo ហើយយើងត្រូវតាំងស្មារតីនៅក្នុងការការពារសមាជិកក្រុមកុំឲ្យមានអ្នកដាច់ បាទ ព្រោះបើដាច់ Lord Evo អ្នកមើល Lord Evo គ្រាន់តែខ្ញុំនិយាយមិនតាន់ចាប់ហ្នឹងសល់45 ហ្នឹង បើមានអ្នកដាច់យើងនឹងកើតអត់តាន់ Lord Evo ឯង បាទ ខណៈពេលតែមួយបើយើងចាប់ map គេបានហើយស៊ីគេបានមួយក៏យើងចំណេញដូចគ្នា Yes. បាទមួយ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 ជាមួយនឹងការលេង Lord Evo មិនតម្រូវឲ្យយើងទប់ Goal Super Minion ដោយប្រហែលនោះទេ បាទ ការដាច់នៅពេលនេះនឹងមានសមាជិកតិចនៅពេលវាយ Lord បន្ទាប់ បាទកន្លែងមកមើលកែប្រភេទបាយមិញលក់ស្បែកជើងបាត់ហើយបងដាក់ជាមួយនឹង Rose Gold អាយ៉ា បាទអាយ៉ាយ៉ាយ៉ាមានការបោក អូអានេះ វាយចាំងកលើទៅចាំងកលើដូចគ្នា តែនេះរ៉ាស៊ីគេ អូ មាន ultimate cooldown ចាំងកលើគេដូចជាលក់បាយជើងបាត់នៅតកួអូនៅនៅនៅបាទតិចទៀតចាំងកលើយើងអាចនឹងលក់បាយជើងដែរនៅក្នុងមេតានេះយើងអាចលក់បាយជើងបាន បាទ បាទ បាទចឹងជាមួយនឹង Lord សរិយាពេល10វិនាទីទៀតបាទក្រុមកម្ពុជាកំពុងតែធ្វើការចង់វាយទៅលើ Hisam មុនឬក៏យ៉ាងណា ប្លាត់វិញពីចាំមករាល្អមែនទេ យ៉ា ព្រោះដោយសារប្លាត់វិញបើសិនជាយើងយល់ពី100បន្ទូវាពេលអស់ជ្រាមសភ្លាមភ្លាមណាយើងមាន bonus movement speed 140តែតែមួយវិនាទីឯង បាទ យើងរត់រហូតទៅគេតាមយើងលេងតន់ហើយ បាទ បាទមួយមួយមានការបើកអាទីបងវាយយកទៅលើអាម៉ានេះខ្លួនឯងវាយអាម៉ាមុនគេធ្វើការខុំតាវិញវិញមានការដកថយពេលគ្នាចាន់អាវ៉ាន់តាន់នេះក្បីវាយយកមកមួយទៅបីចូលមកជាមួយនឹងការវាយមួយទៅបីយកតែម្ដងមានការចាប់តាន់នេះខ្លួនឯងប៉ុន្តែខ្វល់ឲ្យមកជីសោយតាវិញមើលអូជាមួយនឹង Lord មួយសិននេះគ្នាខែប៉ាវិញមាន Purify មានជាមួយនឹង Rafale បាញ់មិញណាបើសិនជាដាច់ Elton ណាយើងអាចនឹង fast load យកតែម្ដង អូដបានអត់អាទីណាគួរតែ reset Lord សិនអីដបានអត់មានអាទីណា មួយមួយ ដបានជា Hisam ពាក់កណ្ដាលមានអាទីនោះទេមានការ force ចង់វាយជាមួយ Lord មានការម្ដងមាន Rafale មេក្រាមីកាបដៃបាដៃជាមួយនឹង goal របស់គេកាបទៅទៅអាម៉ាកាក្រោយចាប់រ៉ាស៊ីហ្វរ៉ាស៊ីហ្វចង់ទៅណារ៉ាស៊ីហ្វចង់ទៅណារ៉ាស៊ីហ្វចង់ទៅណារ៉ាស៊ីហ្វដាក់មកគេទៅកាន់ចានមេក្រាមីកានេះតាមវាយទៅរបស់របស់ His Ham យ៉ាឡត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 មួយមួយ បាទ យ៉ាឡតសិនមកយ៉ាឡតសិនមកឈៀលឈៀលកាយឈៀលឈៀលយ៉ាឡតឈៀលឈៀលឈៀលកាយឈៀល បាទបកយក Lord បាទ Lord មែនទេបានទៅក្រុមកម្ពុជាឬក៏យ៉ាងណា Lord វាយសល់ឈាម35000តែម្ដងអត់មានអ្នកបើក map ទេប៉ុន្តែយើងមើលជាមួយនឹង mini map ពី Nazen យកផផរបស់យើងតែម្ដង Lord មែនទេបានទៅលើក្រុមអង្គរវរីបាទ Lord មែន សើ ទេ ទៅដល់ស្លាបឆ្វេងនិងស្លាបស្ដាំមែនតើដែលធ្វើឲ្យច័ន្ទមករាបានឆោឌូឌីមេកដោយមិនអស់ spell flick ត្រឹមត្រូវបាទកន្លែងនេះហើយដែលជាមួយយើងមើលជាមួយនឹងមេងកុងមួយវាយទាំងពីរយកតែម្ដងពីអាម៉ាគឺគាត់អស់ flicker ទៀតបើសិនជាអត់មាន flicker counter ទៅលើមេងកុងមេងកុងនឹងចិញ្ច្រាំនៅកន្លែងហ្នឹងយកតែម្ដង បាទ បាទរ៉ាស៊ីហ្វក៏ធ្វើឲ្យចេញដូចគ្នាព្រោះដោយសារតែយើងដឹងហើយជាមួយនឹង Benedetta គឺជាប្រភេទ hero ដែលមាន damage អញ្ចឹងអត់មាន defense អីច្រើនទេក្នុងការវា defense ក៏អត់តាន់ដែរ បាទហើយអឺច័ន្ទមករាដូចជាមាន Frozen ដែរតា យ៉ាប់ បាទអត់ខ្វល់ចូលក្បាច់ដើមកា100ក៏មានជាមួយ Spell Flick និង Frozen នេះគ្នា បាទ សួននៅពីខាងក្រោយជាមួយនឹង map របស់ជូមើលហ៊ីសែមផងស្វែងរកហ៊ីសែមផងហ៊ីសែមអើយ take ហ៊ីសែមទាដើមអើយទាដើមនៅហ៊ីសែមនៅក្រោយនោះឆៃស្មៅនឹងតិចអី អាចឃើញអាច ឆៃ ឃើញ ស្មៅនឹងតិចអីទាដើមទាដើមឆៃស្មៅនឹងតិចអីឆៃស្មៅនឹងតិចមក យក T3 mid lane អូខេបាទវត្តមានរបស់ឈូយើងក៏ដឹងដូចគ្នាថាគេអាចនឹង play មានការហត់ដាំ ផាច់ ជាមួយនឹងវត្តមានរបស់ឈូនឹង ជាប់ហើយ ទាត់ទៅលើអឺកអាហាហាវាយអត់ដែរទេជាមួយនឹងការចេញកនេះគឺមិនមានការចេញជាមួយនឹង Emoji សោយដើរចេញមានការប្លែមប្លំបុក clear ជាមួយនឹង Minion នេះគឺមិនយកបានជាមួយនឹង Nashan clear ជាមួយនឹង Minion វ៉េហេសែមបានត្រឹមតែឆោចាំការជាមួយនឹង Minion យើងសោតេះមួយតម្រតកួ យ៉ា ហេសែមចាញ់មួយខណៈពេលមានការ clear Minion 2 Minion នឹងមកដល់បន្តទៀតនេះគឺមិនដែរអាតេះនឹងទៅគេ clear អស់ខំសិន អស់ហមអស់ហ អូ ម ខំអូខំអូខំ បាន វាយ ទេ វាយមនុស្សវាយមនុស្សសិនវាយមនុស្សសិនលេងមួយមួយជាមួយនឹងការប្លែមប្លំវាយទៅលើរ៉ាស៊ីហ្វមាននាងកំដៅជាច្រើននេះខ្មែរតែមើលជាមួយនឹងហ៊ីសាមនៅពីក្រោយនេះគ្នាប្លែមប្លំវាយជាមួយនឹងផ្ទះចុះចាក់កាប់សានវាយផ្ទះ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  ជ័យជំនះ វគ្គទី1ក៏បានទៅលើ អង្គរ